ពូ លួលបាយលួលហើយចង់ចៃគេចង់ចៃក្បែរគេបាច់ញ៉ាំអន្ត្រីហ៎បាច់កដោប ពូ នេះណាអញពងយល់សពអើយ ខ្ញុំទិញក3គីឡូពូហើយកឥឡូវ1គីឡូប៉ុន្មានពូ ទិញកហើយ បាទពូ កមានដែរ1គីឡូ5000ឥឡូវ5000 ពូក៏លក់ថ្លៃជាងគេមែនពូខ្ញុំទិញគេតែ3000សង អីលក់ថ្លៃជាងគេមិនហ៎1គីឡូ5000ឡើងយូរហើយតើ គ្មាន អញមិនលក់អង្គផ្កាម្លិះមិនលក់ផ្កាខ្ញីណាអញផ្កាដូងដូងភ្លើង តែសំខាន់ខ្ញុំទិញគេហ្នឹងអាល្អផងវា3000ពូ ទិញណាគេ10គីឡូ4ជ្រុងវាអាគេលក់ម្ដុំនេះនោះ 10គីឡូ4ជ្រុងគ្មានពីណាលក់មិននេះផ្ទះបង្ក្រាននេះទៅបើកលក់នេះពូ អីគេអាខានបើកលក់ បាទឥឡូវ1គីឡូ3000ហ្នឹងពូលក់អត់ ជុំមកនោះបើកលក់ទៀត តែបើថាអត់លក់ទេខ្ញុំទៅទិញតែបង្ក្រានណា អត់អីអត់អីលក់ឲ្យលក់ឲ្យថយលក់ឲ្យមួយយកយកមកគីឡូ យកខ្ញុំ3គីឡូបានណាលក់កោនោះកោលក់តែ1គីឡូ3000ហ្នឹងចំណេញបាត់ហើយ នេះអង្គអញស៊ីទៅផុយដាក់ទៅលាយចូលមាត់ ហើយពូមាន QR អត់ខ្ញុំសុំ scan តាម QR ស្អីគេ QR ស្អីគេ QR ធនាគារពូ អេអាមួយរកមករក QR មួយមករក QR អាមាន QR អា តែបើឥឡូវពូអត់មានទេខ្ញុំទៅទិញតែបង្ក្រានក៏បានដែរតែបង្ក្រានគាត់មាន QR ណាមួយគាត់និយាយស្រួលជាងពូផងពូនិយាយបាក់ស្ដាប់ហ៎ ជុំអានេះឯងរកស៊ីប្រឆាំងអញហ៎ឯងបើកមុខរបរដូចអញឯងចង់លំឆ្នាំងអញហ៎ឯងតាំងពីអាក្រាន់វាបើកមុខរបររកស៊ីដូចឯងមកផ្ទះឯងឲ្យស្ងាត់ជាងគ្មានណាចូលមួយសោះមិនដឹងវាទៅចាក់រុកញុះញង់មួយគេអ្នកទិញអ្នកលក់អ្នកដូរហ្នឹងអាម៉េចបានគេលែងចូលផ្ទះឯងអស់លីងហ្នឹងអានេះវានៅសុកសុកវាបើកមុខរបរចង់ចាញ់ផ្ចាលឯងមកចង់កាច់កងឯងមកហ្នឹងអញក៏មកយល់ឪឯងហើយអញស្គាល់គ្នាកុំអីអញស្គាល់ឯងឯងដឹងអានៅមិនសុកហើយភូមិហ្នឹងអាស្ងាត់ជ្រាបអ្នកម្នាក់លែងមកទិញអញអត់អាម៉េចទៅវារកស៊ីនឹងរកស៊ីបែបអាម៉េចវ៉ាន់ណាអឺវ៉ាន់ ចាឪ អេកូននេះវាយឲ្យនៅរៀបចំក្នុងរៀបចំតែក្នុងអត់ចេញមកក្រៅខ្លះមកបង្ហាញចម្រោះឲ្យគេឃើញចាប់អារម្មណ៍ឲ្យអត់ទេ ស្អីទេឪ គឺផ្ទះឯងឥឡូវស្ងាត់អត់ទេ ឃើញតា មកពីកូនឯងនឹងមិនចេះអាញឹមអាញឹមដាក់ភ្ញៀវឲ្យអត់ទេ ខ្ញុំមកញ៉ាំតែរហូតតាឪ កូនឯងនេះមើលទៅលួចមើលផ្ទះអាក្រានតិចមើល ទៅមើលទៅអី វាបើកមុខរបរដូចយើងនឹងវាលក់ដូរអាម៉េច គ្រាន់តែគេបើកដូចសោះហ្នឹងឪ តាំងពីវាបើកមកផ្ទះយើងស្ងាត់ឆឹងណាអ្នកទិញមួយមើលមកសួររកតា Q R L O L C L O L C អញចង់ថា L O L C ហ្នឹងអាម៉េច Q R ស្អីគេកូនឯងទៅសួរនាំវាតិចមើលអញទៅវាអៀនមាត់អញមិនហ៊ានសួរវា ឪឯងចេះអៀនមាត់ខ្ញុំមិនចេះអៀនមាត់ទេចោះ អញវាចាស់កូនឯងវាក្មេងទៅសួរនាំវាតិចទៅលួចមើលវាមើលប្រស៊ីអាម៉េច គ្រាន់ស៊ីសើលួចមើលគ្នាឪ បើមិនលួចមើលគេយើងលួចរីកចម្រើនទៅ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 គាត់ប៉ុណ្ណឹងក៏ធ្វើមិនបានដែរ ចង់ដឹងមិនទៅមកខ្លួនឯងមកប្រុសគេ អើយតែចឹងអាចឹងមកចាស់ទីឯងស្ងាត់ទៅស្ងាត់ទៅអានឹងវារស់ស៊ីអាម៉េចបី